បន្តទៅទស្សនានៅព័ត៌មានផ្សេងមួយទៀតពាក់ព័ន្ធជាមួយនឹងសកម្មភាពនៃការចុះបង្ក្រាបនៅការទន្ទ្រានដីព្រៃលិចទឹកនៅតំបន់ជុំវិញបឹងទន្លេសាបនៅគណៈដែលថ្មីថ្មីដែលក្រុមការងារបានចុះទៅដល់គឺបានចាប់ឃាត់ខ្លួននិងបញ្ជូនជនដែលបានប្រព្រឹត្តនៃការរំលោភទន្ទ្រានយកដីព្រៃតំបន់ជុំវិញបឹងទន្លេសាបចំនួន7នាក់ទៅកាន់តុលាការដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់កាលពីរសៀលថ្ងៃច័ន្ទដើមសប្តាហ៍កម្លាំងកងរាជអាវុធហត្ថខេត្តបានសហការជាមួយនឹងមន្ត្រីជំនាញជលផលចុះទៅចំណុចអូកំបុតស្ថិតនៅក្នុងភូមិព្រែកឆ្ដោឃុំពីមឯកស្រុកឯកភ្នំខេត្តបាត់ដំបងដើម្បីឃាត់ខ្លួនជនសង្ស័យរហូតដល់8នាក់ពាក់ព័ន្ធទៅនឹងការទន្ទ្រានយកដីព្រៃលិចទឹកដកហូតវត្ថុតាងមានត្រាក់ទ័រ1គ្រឿងគោយន្ត1គ្រឿងកណូតស្មាច់មានម៉ាស៊ីន2គ្រឿងម៉ាស៊ីនកណូត1គ្រឿងនិងស្រូវពូជ1ចំនួនធំអាជ្ញាធរខេត្តកំអញ្ញាធិការខេត្តបាត់ដំបងបានរកឃើញថាព្រៃលិចទឹកនៅតំបន់3ក្នុងភូមិសាស្ត្រស្រុកចំនួន4ជាប់ទៅនឹងតំបន់បឹងទន្លេសាបរួមមានស្រុកមោងឫស្សីស្រុកសង្កែស្រុកឯកភ្នំស្រុកថ្មគុលនៃខេត្តបាត់ដំបងប្រមាណជាង 10,000 ហិកតាត្រូវបានជន់ខលខូចទន្ទ្រានកាន់កាប់អភិបាលខេត្តបាត់ដំបងឯកឧត្តមសុកលូបានបដិញ្ញាចុះអនុវត្តតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៅក្នុងការបង្ក្រាបឲ្យបានមឹងម៉ាត់លើករណីទន្ទ្រានកាន់កាប់ដីព្រៃលិចទឹកដោយខុសច្បាប់និងដកហូតយកដីទាំងនោះត្រឡប់មកវិញដើម្បីថែរក្សាទុកជាសម្បត្តិសាធារណៈរបស់រដ្ឋការបោះបង្គោលព្រំសម្គាល់តំបន់ព្រៃលិចទឹកក្នុងភូមិសាស្ត្រខេត្តបាត់ដំបងរហូតដល់ពេលនេះសម្រេចបានចំនួន60បង្គោលក្នុងផែនការត្រូវបោះបង្គោលចំនួន112បង្គោលហើយបង្គោលដែលនៅសេសសល់នឹងត្រូវបោះជាបន្តបន្ទាប់ទៀតនៅក្នុងអនុក្រឹត្យលេខ197របស់រាជរដ្ឋាភិបាលនៅឆ្នាំ2011បានកំណត់ដីព្រៃលិចទឹកនៅក្នុងខេត្តជុំវិញបឹងទន្លេសាបមានចំនួនជាង64ម៉ឺនហិកតាដីឡែកខេត្តបាត់ដំបងមានព្រៃលិចទឹកចំនួនជាង20ម៉ឺនហិកតាខណៈព្រៃលិចទឹកប្រមាណ2ម៉ឺនហិកតាត្រូវបានកាន់កាប់និងត្រូវភ្លឺឆេះ